ជំរាបសួរបងប្អូនទាំងគ្នាមកកាន់ Channel YouTube នេះខ្ញុំក្នុងវីដេអូនេះយើងរៀនតាក់ទងជាមួយនឹងប្រយោគនិងពាក្យដែលនិយាយអំពីម៉ោងចេញម៉ោងចូលតទៅនឹងពេលវេលាធ្វើការអញ្ចឹងបងប្អូនអាចដឹងថាទៅពេលដែលយើងចង់ដឹងពីពេលវេលាធ្វើការនៅក្នុងក្រុមហ៊ុនតើភាសាចិនគេនិយាយបែបម៉េចចា៎ចឹងនៅក្នុងវីដេអូនេះគឺមានទាំងប្រយោគនិងពាក្យនីមួយៗដែលយើងស្រង់ចេញពីប្រយោគហ្នឹងដើម្បីបកប្រែចា៎ចឹងយើងចូលមេរៀនយើងពាក្យដំបូងគេប្រយោគដំបូងគេយើងអានថា关于上下班的时间公司怎么规定呢ម្ដងទៀត关于上下班的时间公司怎么规定呢ចាយើងបកថាសម្រាប់ម៉ោងចេញម៉ោងចូលតើក្រុមហ៊ុនកំណត់យ៉ាងម៉េចដែរចាម៉ោងចេញម៉ោងចូលធ្វើការណាបងប្អូនទាំងគ្នាសម្រាប់ម៉ោងចេញម៉ោងចូលធ្វើការតើក្រុមហ៊ុនកំណត់យ៉ាងដូចម្ដេចដែរឬក៏យ៉ាងម៉េចដែរចាអញ្ចឹងពាក្យដែលយើងស្រង់ចេញពីប្រយោគខាងលើមាន关于关于关于យើងបកថាសម្រាប់ឬក៏អំពីសម្រាប់ឬក៏អំពី关于គាត់សំឡេងទី1គឺអ៊ូអានគួនគួនអ៊ីសំឡេងទី2អ៊ីអ៊ីគួនអ៊ីបកថាសម្រាប់ឬក៏អំពីអញ្ចឹងដល់ពាក្យយើងបន្តទៀត上下班上下班ជាបកថាម៉ោងចេញម៉ោងចូលចាម៉ោងចេញម៉ោងចូល上下班上下班ម៉ោងចេញម៉ោងចូលចា上សំឡេងទី4是昂上សំឡេងទី4下 C A 下សំឡេងទី4ប៉ានសំឡេងទី1ប៉ានពណ៌អានប៉ាន上下班上下班ម៉ោងចេញម៉ោងចូល时间时间ចា时សំឡេងទី1ទី2ជានសំឡេងទី1时间បកថាពេលវេលាចា时间ពេលវេលា规定规定ចា规定យើងបកថាបទបញ្ញត្តិឬក៏ការកំណត់របស់ក្រុមហ៊ុនចា规定公司公司公司បកថាក្រុមហ៊ុនគឺអូងគងសឺគងសឺក្រុមហ៊ុនចិនមើចិនមើចិនចិនបកយើងអានសំឡេងទី3ចិនចិនមកមកអត់មានសំឡេងគឺសំឡេងស្មើចិនមកចិនមកយើងបកថាយ៉ាងដូចម្ដេចចាយ៉ាងដូចម្ដេចអញ្ចឹងនៅប្រយោគរបស់យើងមួយទៀតគេឆ្លើយតបទៅនឹងប្រយោគមុនចាប្រយោគនេះគេអានថា上午七点半到十一点半然后下午一点半到五点半ចាម្ដងទៀត上午七点半到十一点半ចា然后下午一点半到五点半ចឹងយើងបកថាពេលព្រឹកពីម៉ោង7កន្លះរហូតដល់ម៉ោង11កន្លះចាពេលព្រឹកម៉ោង7កន្លះដល់ម៉ោង11កន្លះហើយចារ៉ាងហូហើយពេលរសៀលពីម៉ោង1កន្លះដល់ម៉ោង5កន្លះចាអញ្ចឹងពាក្យដែលយើងស្រង់ចេញពីប្រយោគខាងលើមាន上午上午យើងបកថាពេលព្រឹកចាពេលព្រឹក上午ពេលព្រឹក下午下午យើងបកថាពេលរសៀលចាពេលរសៀល下午ពេលព្រឹក上午ប៉ាន់ពណ៌អានប៉ាន់បកថាកន្លះចាប៉ាន់កន្លះតែយើងនិយាយទៅជាមួយនឹងពេលវេលាចាម៉ោងទៅទៅនឹងម៉ោងប៉ាន់កន្លះពេលបន្តទៀតទៀនទៀនខ្ញុំបកថាម៉ោងចាម៉ោងទៀនម៉ោងរ៉ានហូចារ៉ានហូវាបកថាបន្ទាប់មកចាបន្ទាប់មករឿអានរ៉ានសំឡេងទី2រ៉ានរ៉ានហូគឺអោហូរ៉ានហូយើងបកថាបន្ទាប់មកចា ចាអរគុណបងប្អូនទាំងគ្នាសម្រាប់ការចែករំលែកមេរៀនក្នុងថ្ងៃនេះគឺនាងខ្ញុំមានប៉ុណ្ណឹងក្នុងការចែករំលែកជាមួយបងប្អូនទាំងគ្នាសង្ឃឹមថាបងប្អូននឹងតនៅមេរៀនរបស់នាងខ្ញុំដែលចែករំលែកក្នុងថ្ងៃនេះហើយបើសិនជាបងប្អូនអត់តន់ក៏អាចមានចម្ងល់កន្លែងណាអាច comment សាកសួរបន្ថែមបានចាហើយបើសិនជាបងប្អូនមើលអត់តាន់ទេបងប្អូនអាចសារវីដេអូមើលចុះមើលឡើងអញ្ចឹងណាបងប្អូនទាំងគ្នាចាសម្រាប់ការចែករំលែករបស់នេះខ្ញុំក្នុងថ្ងៃនេះគឺមានប៉ុណ្ណឹងចាំជួបនេះខ្ញុំនៅវីដេអូមេរៀនក្រោយជាមួយអ្នកទាំងអស់គ្នាជាបន្តបន្ទាប់ទៀតអរគុណ bye bye 谢谢大家。